គេស្ទើដាច់ខ្យល់ហើយលូវមកដល់គេមិនរាប់បានមកដល់គេបណ្ដាញឲ្យចេញឆាប់កម្មឲ្យអភពអីដល់ម្លឹងខំដល់ក្នុងព្រៃរອບខែឆ្នាំសួរត្រំលំបាកដោយរំពឹងណាថាបានរួមឋានហើយពេលនឹងឥឡូវព្រលឹងមិនមេតាអោះអោកោសៃលោកមានរិទ្ធសូមជួយពិនិត្យដល់សង្ខារជាតិនេះខ្ញុំខ្លៃព្រោះប្រាថ្នាស្នេហាមិនបានដោយបំណងអើងសុវណ្ណបុប្ផានារីរំកំមចាំស្រាប់ស្រង់ទៅលុបបងលាទៅមិនវិលដល់ស្រុកប្រាប់ទៅលោកឲ្យជ្រាបសេចក្តីចូលទៅដល់ប្រឹក្សាលាបុផាចងក៏ឲ្យខ្សាយអាទៅនគរខ្មាសេនីចូលទៅនគរធ្វើអីឲ្យទៅចូលទៅដល់ព្រៃចងក៏មេដៃឲ្យទាល់តែគាត់បើរូបបងប៉ុណ្ណឹងហើយអូនមិនស្នេហាជូនពរសវណ្ណបផាទៅថ្ងៃមុខកើរូបបងប៉ុណ្ណឹងស្រស់ទៅលុកនៅមិនពេញចិត្តមិនពេញវតីបើបងស្លាប់ទៅពៅធីតាសវណ្ណបផាមានគូថ្មីបងសូមជូនពរជ័យបើមីអូនមានគូថ្មីសូមឲ្យប្តីក្រោយស្អាតជាងបងអើងជូនពរនាងតែបប៉ុណ្្នឹងបបាក់ខ្យងសាំងត្រង់ជាងយៀបប៉ិនមិនទាន់ដល់ដីទេអ៊ុំញោមញៀបមកដល់ថែវខាងក្រៅអែបគៀមសិញ្ចាំងចាំស្ដាប់ស្រីចាំមើសវណ្ណបផាគ្មានមេត្តាអញដែរឬអីអើប្រងសូត្រសែកមុនវិជាការសម្រាប់សវណ្ណបផាសារិកាមហាទន្សាយនាងត្រូវស្នេហ៍ចេះតែសបាយនឹកឃើញទៅចៅអីស្រីអើនាងមើលឃើញនៅតែនឹងមកកូនយកដៃស្វាអបអត់ឃើញប្តីចាំមិញនៅជិតបកាយឥឡូវប៉ះទៅខ្នើយអត់ឃើញអីដល់ស្រឡាញ់ដល់ក៏ដូចកូនទាលែងខ្លាចក្រុងមាស្រែកទាំងហួយហៅទាំងរាត្រីបងអើយបងប្រុសស្រាប់ប្អូនមកម៉ាត់ចោះកំអល់សម្លាប់ខ្លួនណាលោកប្តីអើយ
មព្រះអង្គយាងវិលវិញមកកំអាលចងកណាលោកប្តីអើសវណ្ណបផាកែម៉ាល័យលាញបកែកហើយលោកប្តីស្រីប្រគល់ពីរោឲ្យយើងមកបងមកមកបងផោះមកយ៉ាប្របាត់ខ្យងសាំងអ៊ំមីងពូដែលលឺនាងស្រែកហៅលើប្រាសាទជ័យកាលអញស្រឡាញ់មិនព្រមមេត្តាមិនព្រមស្នេហាដេញឲ្យចុះដីប្រោះណាក្រែងត្រឡប់អញទៅសពហើយកុំពឹងអីអើពេលនាងចេញពីប្រាសាទមកឈរថែវខាងក្រៅអ៊ំម៉ាយស្រែកទាំងហួយហោបមិនបានមើលក្បែរជាងជាងបបៃជើងនាងអីអើព្រះអង្គអើយកំអើចងកវិលមកវិញមកណាលោកប្តីអើយអូនលាញបកាច់ទេដូចមុនហើយបស្វាមីកុំសម្លាប់ខ្លួនណាលោកថៃយាងពីព្រៃវិលវិញមកមកបងមកមកបងផោះមកគិតទៅហៅ10 20ម៉ាត់មិនឃើញចោមខ្សាត់វិលមកវិញសោះសវណ្ណបុផាក្តៅចិត្តណាស់នឹកទៅក្តៅចិត្តថាណែអាម៉ត់ចឹងហើយបើឯងមិនស្រឡាញ់ឯងមិនខត់អាម៉ត់ឯងនឹងចេះដេញគឺហូរខ្មោចអីអលោហៅកលាស់ម៉ងមិនឃើញព្រះអង្គយាងពីព្រៃក្តៅចិត្តពេកផ្ទះមាត់មកដៃជេរឋានណែអាមាត់យ៉ាងไรពីថ្ងៃនឹងទៅឯងរៀងចាលតតួលយើផ្ទះមាត់មកដៃទទួលចោលចង់ភ្នែកមកគៀនចាំងឃើញបបាត់ខ្យងសាំងនៅបបេះជើងសាយគេសវណ្ណបផាភញាក់ព្រឹបទៅចំក៏ដុំឆែបឆេរនៅនេះទេអីបងអើយបបាត់ខ្យងសាំងដឹងថានាងសវណ្ណបផាឃើញហើយអ៊ំយាយតាមនៅកន្លែងនឹងរត់ចុះដីនាងខាត់ទៅឈប់ព្រះអង្គឈប់ឬខាត់អញ្ចឹងជើងកាន់តែញប់ក៏ប៉ុន្តែបោះចង្ហៀនគេខ្លីខ្លីបរត់មានទៀនទៅអ៊ំយាយតាមិនដែលប្រុសណារត់ចាញ់ស្រីអើញប់ពីជើងទេសវណ្ណបផាស្រីយ៉ាងហ៊ានខ្យងសាំងបងខ្លីខ្លីទល់បុផាស្រីចាប់ដៃបានមើលមកបងមកមកបងផោះមកបបាត់ខ្យងសាំងថាមិនមានអូនមិនមិនមានអូនមិនម
កាលលួងលោមស្ដាប់មិនបានសត្វបដិញឲ្យចោដីប្រោះណាក្រែងត្រឡប់បងទៅសពហើយកុំពឹងអីអើសវណ្ណបផាតណែលោកប្ដីបាត់ទីអូនកំឡុងស្រីឲ្យតែបានចាប់ចុងដៃរើ3ថ្ងៃក៏មិនរួចដែរបងអើងនាងទៀងផងក្រាញ់បើរើមានទៀងទៅពូមីងមិនដែលប្រោះណាទៀងចាញ់ស្រីអើងសវណ្ណបផាពឺទៀងខ្លាំងបបាទខ្យងសាំងលោកធ្វើទៅធាក់ជើងខ្វាយខ្វាយអើអត់ខំតងប្រមាណអីអាគើដៃយោធនាមអើលៀងអូនលៀងលៀងអូនលៀងហើយជាប់បាត់ដៃមិនទៀងនឹងបើរួចពីអីមុនដបងចំជាតឹងយូរទៅអស់កំឡាំងធូទៅតាមសវណ្ណបោផាស្រីបើនាងអូវងឡើងប្រាំងប្រាសវណ្ណបោផាទម្លាក់ខ្លួនពេកលើពូកសំឡីអើដីអើយលោកប្តីអូនលាញបកាយហើយស្វាមីស្រីបកលជូនទាំងអស់កើយយើង